កម្មវិធីពិសេសមិនដែលមានដីចំការលំហែក្នុងទីរួមខេត្តកំពង់ធំចំណាយត្រឹមប្រាំពីរនាទីពីទីរួមខេត្តប៉ុណ្ណោះមានចំការនិងកូនឈើប្រណិតស្រាប់បោះចោចចោះមកនៅគម្រោងមានអភិវឌ្ឍន៍រួមរាល់ដូចជាសួនបន្លែសួនឈើប្រណិតស្ពានឈើបីតធនរូបប្រវែងបែបសិបម៉ែត្រនិងស្រះសតចោះត្រីធម្មជាតិមួយរយម៉ែត្រនិងអ្វីផ្សេងល្អល្អជាច្រើនទៀត សម្រាប់តម្លៃរត់តែពិសេសមិនដែលមានតែញ៉ៃលើត្រឹមតែ2500ដុល្លារអាមេរិកប៉ុណ្ណោះចំនួននឹងទីតាំងល្អល្អជិតស្រះសតចោះត្រីសួនការនិងស្ពានអន្តរជាតិនៅមានកំណត់សូមអរគុណសូមជម្រាបលា